បងប្អូនដែលចង់ស្គាល់ផ្ទះជាងជាងឆ្លាក់ពីចម្លាក់ដែលឆ្លាក់រាល់ថ្ងៃបងប្អូនបងប្អូនចង់ស្គាល់ផ្ទះស្គាល់សបែងដែលត្រូវការចង់ជាវជួបចម្លាក់គឺថ្មម៉ាថ្មីហ្នឹងបងប្អូនអញ្ជើញមកនេះអឺថតទីតាំងដែលដែលផ្ទះខ្ញុំបាននៅបងប្អូននៅខេត្តពោធិ៍សាត់ខេត្តពោធិ៍សាត់បងប្អូនមកផ្លូវត្រង់ក្នុងខេត្តមកផ្លូវត្រង់ក្នុងខេត្តមកម្ដងនោះនោះម្ដងនោះមានប្រទាយ PM មួយមកលិចមកកុំឲ្យចូលផ្លូវវៀងក្រុងមកផ្លូវក្នុងខេត្តមកលិចឡងមកមុខមកមុខកន្លែងនេះកន្លែងគេបង់រំលោះម៉ូតូដែរថ្ងៃនេះថ្ងៃបុណ្យអុំទូកគេសម្រាប់ឯងដល់ពេលមកនឹងមកផ្លូវក្នុងនឹងមកឃើញខាងឆ្វេងដៃឃើញរូបព្រះព្រះនេះព្រះអង្គក្នុងគុលស្ពានហ្នឹងហើយជ័យវរ្ម័នខាងក្នុងមានរូបភាពអឺមានថ្មដុំថ្មកែវស្អាតស្អាតមានប៉ាយខាងមុខមានអឺប៉ាយខាងមុខរចនាបថខ្មែរនេះចម្លាក់ថ្មកែវនេះខាងក្នុងខាងក្នុងមានថ្មម៉ាបមានរូបចម្លាក់រូបអីហ្នឹង។